ជម្រាបសួរបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាឥឡូវមកធ្វើការឆ្លើយសំណួរ Q&A ថ្ងៃមុនហ្នឹងហើយអធិស្ឋានចំពោះវីដេអូផងថ្ងៃហ្នឹងគឺថតចេញពីទូរស័ព្ទដែលសាងកាមេរ៉ាលវលហើយលើក្រោយក្រោយទៀតនឹងថតចេញពីកាមេរ៉ាដើម្បីទទួលបាន quality វីដេអូក្រាន់ជាងហ្នឹងឥឡូវសំណួរទី1មាក់ Grand Tiger គាត់បានសួរថាតើត្រូវធ្វើម៉េចកុំឲ្យគិតច្រើនតែតើជាមួយនឹងការគិតច្រើនវាជារឿងល្អទេវាមិនមែនជារឿងអាក្រក់ទេតែគិតរវើរវាយគិតអត់របៀបនោះទើបជាការគិតដែលមិនល្អហើយយើងធ្លាប់បានគេស្រីឲ្យទេនៅពេលដែលយើងនិយាយអីមិនបានគិតមុខគិតក្រោយយើងធ្វើការងារអីមួយដែលយើងមិនបានគិតអញ្ចឹងបានន័យថាការគិតនឹងគឺចាំបាច់ណាស់ហើយវាមានសារៈសំខាន់ណាស់ទាំងការនិយាយស្រីក៏ដោយគឺត្រូវគិតជាមុនសិនមុននឹងយើងនិយាយស្រីគិតសិនកុំនិយាយទៅប្រាំប្រាពួកសម្ដីវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃធ្វើឲ្យអ្នកដទៃឈឺចាប់ក៏ដូចជាខាតបង់ប្រយោជន៍សម្រាប់ខ្លួនឯងក៏ដូចជាអ្នកដទៃផងដែរអញ្ចឹងការគិតល្អហើយប៉ុន្តែអ្វីដែលបងប្អូនមានបញ្ហាជាមួយនឹងគឺការគិតរវើរវាយគិតគ្មានរបៀបគិតហើយនាំតែស្មុគស្មាញគិតហើយនាំតែដេកអត់លក់គិតហើយគឺគ្មានបានអីមកវិញទេក្រៅអំពីមួម៉ៅពេលខ្លះមួម៉ៅជាមួយខ្លួនឯងក៏មានដែរអញ្ចឹងជាចម្លើយថាគិតច្រើនវាមិនមែនជារឿងអាក្រក់ទេប៉ុន្តែការគិតដែលគ្មានរបៀបទៅវិញទេដែលជារឿងអាក្រក់គិតគ្មានគោលការណ៍អញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យគិតទៅវាមានរបៀបគឺយើងត្រូវមានគោលការណ៍មួយថាតើយើងគិតរឿងអីឲ្យវាច្បាស់រឿងនឹងមួយមានរឿងអ្វីមួយត្រូវគិតរឿងមួយហ្នឹងកុំនេះតិចនោះតិចនោះតិចនោះតិចលទ្ធផលចុងក្រោយគឺអត់អីទាំងអស់មានបានការអីទាំងអស់ហើយទម្លាប់បែបហ្នឹងបងប្អូនត្រូវកាត់វាចោលកាត់ដោយរបៀបម៉េចគឺត្រូវមានអ្វីជាគោលមួយឲ្យច្បាស់លាស់មុននឹងយើងចាប់ផ្ដើមគិតហើយសូម្បីតែការនិយាយស្ដីគឺយើងលើកឡើងនៅការគិតយកមកនិយាយគ្នាបានដែរព្រោះការគិតហ្នឹងគឺវាសំខាន់មែនទែនការគិតនាំឲ្យមានគំនិតមានគំនិតនាំឲ្យអនាគតរបស់យើងល្អមនុស្សយើងពេលដែលថវិកាលុយកាក់មិនសូវមានមិនជាបញ្ហាទេឲ្យតែយើងមានគំនិតគំនិតហ្នឹងគឺគំនិតល្អគំនិតវិជ្ជមាននោះយើងអាចយកគំនិតហ្នឹងទៅផលិតបានទៅជាលុយបង្កើតបានទៅជាលុយកាក់តាមក្រោយក៏អាចដែរមែនថាក៏អាចទេគឺអាចតែម្ដងអញ្ចឹងកុំបញ្ហាជាមួយនឹងការគិតហ្នឹងប៉ុន្តែត្រូវរកឲ្យឃើញថាតើអ្វីដែលយើងកំពុងគិតនោះគឺគិតរបៀបណាគិតពីអ្វីនោះទៅជារឿងចាំបាច់ដែលយើងត្រូវធ្វើព្រោះចិត្តនឹងគឺបានន័យតែគិតពាក្យថាចិត្តគឺជាភាសាបាលីហើយប្រែមកខ្មែរយើងវិញគឺបានន័យថាគិតនៅពេលណាដែលយើងគិតពេលនោះហើយគឺចិត្តកើតឡើងហើយដូចដែលកេះអញ្ចឹងបងប្អូនធ្លាប់កេះឬកេះពេលដែលយើងមិនទាន់កេះភ្លើងមិនដឹងនៅណាទេទោះបីជាយើងវាយបំបែកដែលកេះហ្នឹងក៏យើងមិនអាចរកភ្លើងឃើញដែរប៉ុន្តែស្រាប់តែពេលយើងកេះអាក្បាលដែលកេះប៉ះជាមួយនឹងថ្មដែលកេះចេញទៅជាអណ្ដាតភ្លើងហើយប៉ះជាមួយនឹងហ្គាសវាឆេះចេញមកភ្លើងក៏ចាប់ដើមចេញមកពេលហ្នឹងអញ្ចឹងដូចគ្នាចិត្តហ្នឹងបើយើងទៅរកមិនដឹងថាទៅរកនៅណាទេតួខ្លួនយើងទាំងមូលបើទោះបីជាយើងវះយើងជ្រៀកប៉ែតគេរកកន្លែងណាក៏រកមិនឃើញចិត្តដែរប៉ុន្តែនៅពេលដែលវាមានហេតុមានបច្ច័យកើតឡើងនោះចិត្តវាចាប់ដើមកើតឡើងផ្លែដោយភ្លើងដែលកេះដែលយើងរកអត់ឃើញទេប៉ុន្តែនៅពេលដែលវាប៉ះទង្គិចគ្នាពេលដែលយើងកេះវាពេលណានោះភ្លើងវានឹងចេញមកភ្លាមដូចគ្នាទៅជាមួយនឹងចិត្តរបស់យើងដូច្នេះជាចម្លើយ feedback ទៅវិញគឺគិតច្រើនវាល្អហើយប៉ុន្តែសូមឲ្យគិតមានរបៀបគិតមានគោលការណ៍ច្បាស់លាស់គិតឲ្យវាត្រឹមត្រូវគិតទៅរកផ្លូវវិជ្ជមានកុំគិតតែទៅរកផ្លូវអវិជ្ជមាននេះគឺជាសារមួយផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាមិនថាម្ចាស់សំណួរទេនរណាក៏ដោយដែលមានបញ្ហាតាក់ទងជាមួយនឹងការគិតនឹងឯងគឺយើងអាចប្រើវិធីសាស្ត្រនឹងបានដូចជាខ្យល់បងប្អូនខ្យល់វាបកទៅធម្មតាប៉ុន្តែអ្នកឆ្លាតគាត់ធ្វើអាកង្ហល់ដាក់ជាមួយនឹងឌីណាម៉ូធ្វើឲ្យខ្យល់នោះគេបំលែងវាបានទៅជាអគ្គិសនីដោយកង្ហល់នឹងវាវិលហើយយោងឌីណាម៉ូនឹងឲ្យវាវិលបង្កើតទៅជាអគ្គិសនីបានដូចជាទឹកតាមស្ទឹងតាមទន្លេហ្នឹង
វាហូរធម្មតារបស់វាវាជារឿងរបស់វាធម្មជាតិអញ្ចឹងនៅពេលដែលគេមានគំនិតច្នៃប្រឌិតគេកសាងទំនប់វារីអគ្គិសនីគេដាក់ឌីណាម៉ូធ្វើឲ្យទឹកហ្នឹងវាហូរទៅធ្វើឲ្យកង្ហារស្លាប់នៅក្នុងទឹកហ្នឹងវាវិលតាមខ្សែទឹកហូរហ្នឹងហើយគេឲ្យអាស្លាប់ហ្នឹងគឺយោងឌីណាម៉ូហ្នឹងដើម្បីបង្កើតបានទៅជាភ្លើងបានទៅជាវារីអគ្គិសនីឲ្យយើងប្រើប្រាស់ជាឧទាហរណ៍ទាំងពីរនេះមានអីពាក់ព័ន្ធជាមួយនឹងប្រធានបទយើងគឺវាពាក់ព័ន្ធត្រង់ណាចិត្តការគិតរបស់យើងការគិតវាធម្មជាតិតែយើងមិនអាចទប់ការគិតបានទេមិនអាចទប់ការគិតបានទេអញ្ចឹងសូមប្រើចិត្តដែលគិតហ្នឹងឲ្យវាមានប្រយោជន៍ដូចជាទឹកហូរវាជារឿងធម្មជាតិប៉ុន្តែគេប្រើប្រាស់ទឹកហូរហ្នឹងឲ្យទៅជាធម្មពលអគ្គិសនីបានគេកែច្នៃវាអញ្ចឹងយើងសាកកែច្នៃអាការគិតរបស់យើងហ្នឹងឲ្យទៅជារឿងប្រយោជន៍វិញមើលឲ្យទៅជាបានប្រយោជន៍គិតឲ្យបានចំណេះដឹងគិតឲ្យបានគំនិតព្រោះមានរឿងខ្លះបើយើងអត់គិតអត់បានទេអត់គិតគឺខុសពាក្យខ្មែរយើងគិតមុនគូសូម្បីតែយើងធ្វើអីមួយគឺប្រុងប្រយ័ត្នណាស់ទៅលើគំនិតវាពិតជាមានសារៈសំខាន់ណាស់តែតើជាមួយនឹងជំនាញថ្មីដៃរបស់យើងយើងពូកែប៉ុន្តែក៏ត្រូវការគិតមុននឹងយើងធ្វើដែរព្រោះអាចតែយើងធ្វើឲ្យវាខុសបើដូចជាគ្រឿងសំណង់អីផ្សេងផ្សេងតែខុសគឺវាយចោលអញ្ចឹងមុននឹងគេធ្វើនឹងគឺគេគូសវាគេគិតគូណាស់តើតើទំហំផ្ទះប្រមាណគួរចាក់គ្រឹះប្រមាណដាក់ដែកប្រមាណដាក់ខ្សាច់ប្រមាណដាក់ស៊ីម៉ង់ប្រមាណហ្នឹងគឺគេគិតគូណាស់ហើយទើបគេចាប់ដើមធ្វើវាសូម្បីតែធ្វើប្រគុណមួយក៏គេគិតគូដែរគិតគូទៅតាមដីយើងមានដីប្រមាណមិនមែនមានដីតូចធ្វើប្រគុណឲ្យធំវាបានដីណាធ្វើមិនមែនតែធ្វើប្រគុណនៅមុខផ្ទះទេមិនតែធ្វើប្រគុណនៅកន្លែងណាដែលមិនសមរម្យអីទេអញ្ចឹងសូម្បីតែធ្វើប្រគុណក៏គេគិតដែរអញ្ចឹងគំនិតវាល្អការគិតច្រើនវាល្អប៉ុន្តែយើងកែច្នៃអាការគិតច្រើនរបស់យើងហ្នឹងឲ្យទៅជាប្រយោជន៍សម្រាប់យើងវិញបងប្អូនយកឧទាហរណ៍ទាំងពីរដែលខ្ញុំលើកឡើងត្រូវតាំងជាមួយនឹងខ្យល់ថាខ្យល់ធម្មជាតិរបស់វាគឺវាបកទៅជាធម្មតាតែគេអាចច្នៃខ្យល់នោះឲ្យទៅជាធម្មពលអគ្គិសនីតាមរយៈធ្វើកង្ហារទាញឌីណាម៉ូទឹកវាធម្មជាតិគឺវាហូរហើយមិនអាចទប់វាមិនឲ្យហូរបានទេប៉ុន្តែអ្នកឆ្លាតគឺគាត់ធ្វើឌីណាម៉ូដាក់កង្ហារឲ្យវាវិលតាមខ្សែទឹកហូរនោះបានទៅជាធម្មពលវារីអគ្គិសនីមួយទៀតឧទាហរណ៍ពន្លឺព្រះអាទិត្យយើងមិនអាចទៅទប់ព្រះអាទិត្យកុំឲ្យបញ្ចេញកម្ដៅបានទេអញ្ចឹងអ្នកឆ្លាតគាត់ធ្វើយ៉ាងម៉េចគាត់កសាងផ្ទះដើម្បីកុំឲ្យក្ដៅគាត់អាចចូលជ្រកបានមួយទៀតគាត់អាចធ្វើសូឡាពន្លឺព្រះអាទិត្យជាធម្មជាតិរបស់វានៅតែក្រៅអញ្ចឹងឯងប៉ុន្តែគេធ្វើសូឡាមកដើម្បីយកអាពន្លឺអាធម្មពលនៃព្រះអាទិត្យហ្នឹងបំប្លែងទៅជាអគ្គិសនីឲ្យយើងប្រើប្រាស់បានអញ្ចឹងឆ្នៃរឿងធម្មជាតិដែលមានស្រាប់ធ្វើឲ្យវាមានប្រយោជន៍ការគិតវាជារឿងធម្មជាតិដែរវាជារឿងដែលយើងមិនអាចហាមឃាត់ដែរចិត្តគឺការគិតតែយើងឆ្នៃវាឲ្យទៅជាប្រយោជន៍សម្រាប់យើងយើងឆ្នៃវាឲ្យទៅជាការគិតបែបវិជ្ជមានគិតបែបបង្កើនគំនិតធ្វើឲ្យយើងទទួលបានផលពីអ្វីដែលយើងកំពុងតែគិតនឹងវិញអញ្ចឹងនេះគឺជាសំណួរទី1ហើយខ្ញុំនឹងធ្វើសំណួរបន្តទៀតជូនបងប្អូនដោយសារតែថ្ងៃនេះចង់ឆ្លើយអស់សំណួរដែរប៉ុន្តែអត់មានកាមេរ៉ាអញ្ចឹងខ្ញុំធ្វើសំណួរនេះមុនទៅដាក់ឲ្យបងប្អូនមើលសិនហើយពេលកាមេរ៉ាមកវិញខ្ញុំនឹងធ្វើសំណួរទាំងអស់ហ្នឹងឲ្យអស់បងប្អូនអាចមានសំណួរផ្សេងៗក៏អាចខមមិននៅខាងក្រោមបានដែរខ្ញុំនឹងឆ្លើយជូនអញ្ចឹងប៉ុណ្ណឹងទេមានកំហុសកុសឆ្គងយ៉ាងណាសូមអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងបងប្អូនដែលចូលចិត្តអាចជួយចុច like ក៏ដូចជា share បើយល់ឃើញថាវីដេអូមួយនេះគឺមានប្រយោជន៍សម្រាប់យើងក៏ដូចជាអ្នកដទៃផ្សេងៗទៀតដែលគាត់អាចបានឃើញយើង share ឲ្យគាត់ឃើញទៅហើយអ្នកដែលចូលថ្មីមិនទាន់បាន subscribe ចុច subscribe ដាក់សញ្ញាកណ្ដឹងមួយទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនិងជម្រាបលា